bao nhiêu chua đỏ tui ban lụa ngang thông bây giờ can này cái chim của các bạn đấy, các bạn đang bán đã mà, lại trâu mà, trâu mà, em mặt đâu mất, đi cho mà thôi chuột bông vốn trường hà thôi chuột spray nó thôi chuột ngay nha bông vốn spray là ví nha bông vốn cho má cái là thèm tật miếng lại xa bông vốn ơi kìa có đạch gì không đạch cô không đạch cô cháo đấy cái đạch đây chứ cháo đấy đặt cho nó
សួរបងប្អូនថ្ងៃនេះគឺនេះខ្ញុំណែនាំអំពីរបៀបចំហុយត្រីបងប្អូនចាគឺនេះត្រីដែលនេះខ្ញុំយកមកចំហុយគឺត្រីឌៀបបងប្អូនចាដោយសារត្រីនេះវាអត់សូវមានឆ្អឹងចឹងយើងដាក់ត្រីក្នុងចានមកបងប្អូនចឹងយើងមានគ្រឿងដែលយើងត្រូវសំបងប្អូនមើងខ្ទឹមដល់មើងខ្ទឹមដាក់មកបងប្អូនដាក់បំបត្តិការកាត់ឆ្អាបចាអានេះដាក់ខ្ញីបងប្អូនខ្ញីដើម្បីកុំឲ្យវាឆ្អាបចឹងយើងសំគ្រឿងបងប្អូនតែយើងដាក់ទឹកចេងដាក់ត្រីតែយើងមិនបាច់ដាក់ស្ករទេបងប្អូនខ្លាចវាឆ្អាបអែមទៅវារីឆ្អាបចឹងយើងធ្វើទឹកត្រីផ្អែមខាងក្រៅបន្ទាប់មួយបន្លែមួយត្រីវិញតែយើងចាក់ទឹកចូលបន្តិចទៅបន្ទាប់មកយើងសំគ្រឿងហើយបងប្អូនយើងដាំត្រីពុះហើយយើងដាក់ត្រីយើងចូលមកបងប្អូនយកមកចំហុយបងប្អូនដាក់ត្រីដើម្បីចំហុយបងប្អូនហើយមុខម្ហូបរបស់នេះខ្ញុំគឺចៀនត្រីចំហុយបងប្អូននេះអត់មានម្ហូបអីទេបងប្អូនណាចៀនហើយយើងធ្វើទឹកត្រីជូរអែមទឹកត្រីជូរអែមដល់មួយបន្លែចំហុយនេះគឺស្រាប់បងប្អូនយកមកចំហុយចង់ឈាមក៏បានចង់ខក៏បានតាមចំណូលចិត្តបងប្អូនតាមចិត្តញ៉ាំវាធ្វើទឹកត្រីយើងធ្វើទឹកត្រីជូរអែមទៅជូរបងប្អូនឡាយក្បាប់មួយបន្លែមួយត្រីចំហុយរបស់យើងណាយើងបុកមើងខ្ទឹមដាក់ម្ទេសបុកហើយដាក់ក្រូចឆ្មាចូលមកស្ករបងស្ករចេងដាក់ថៃចូលចាចឹងត្រីចំហុយរបស់យើងអានេះបងប្អូនគឺឡើងរីងទឹកអស់ហើយចាក់ទឹកស៊ីអ៊ីវចូលបន្តិចទៅដើម្បីឲ្យវាមានពណ៌បងប្អូនដាក់ខ្ទឹមចូលបន្តិចទៅចាអញ្ចឹងត្រីចំហុយរបស់យើងចំហុយឆ្អិនហើយបងប្អូនអញ្ចឹងត្រីយើងរៀបចំបន្លែបងប្អូនចំបន្លែដាក់ចានមកបន្លែកាបេះ
mình đó chẳng rồi rồi đấy một bộ đây chụp hồi một chút còn một còn lại cho một tray chua bông bồn lên đây chẳng món lên đây chẳng ấy